ក្មេងនេះបើនៅវាសឹកមកទៅសឹកពីភ្នោះវាត្រឹមត្រូវជាអាទៀតបានជាហៅជីឥឡូវបាត់ហើយនៅតែជាជីតាជីនៅមានបានជាពាក្យថាម៉េចថាកុំដើរពីស្គុនកុំកាត់ទេខុសសមណៈជនជីកុំអោយក្តីត្រូវពាក្យណែព្រះរាជសម្ភារក្នុងព្រះរាជនិពន្ធព្រះរាជសម្ភារថាសមណៈជនជីកុំអោយក្តីត្រូវកុំងឿងដោយខ្យល់កុំអោនពាក្យពលកុំខ្វល់ដោយស្រីកុំកាន់ពឹសយងគប់នៅស្ត្រីសមណៈជនជីកុំអោយក្តីត្រូវទាំងនេះបានសេចក្តីថាយាយជីតបោះលោកនេនលោកផឹកអ្នកបួសប្រមាណទៅហៅសមណៈជននោះគឺកុំទៅកើតក្តីនឹងពួកនឹងកុំយកខ្លួនទៅពាល់កុំឆ្លោះពួកនឹងបានជាលោកថាសមណៈជនជីកុំអោយក្តីត្រូវថាកុំទៅបោវឹកលោកបុរាណគេថាភ្លើងបើណាចង់ប្តឹងពីលោកសង្ឃអីឆ្លោះប្រកែកពីនេះពីនោះថានាងអើយកុំពាល់ភ្លើងវើយក្តៅណានឹងគេនិយាយពីបុណ្យបាបទៅគេថាចុះនឹងរស់ខ្ញុំទៅលេងនឹងពួកគេពោធំហ្នឹងនឹងជាបុរាណអោយអ្នកអាត្មាដោះស្រាយឲ្យអ្នកប៉ុណ្ណឹងមុនយល់អត់នៅណាទៀតនៅតិចទៀតនៅនាងមួយនេះកញ្ញានេះចប់កញ្ញានេះខ្លីទៀតនេះកញ្ញាអីនេះដាក់ទូលរំគុំនាងខ្ញុំម្ចាស់នាងកញ្ញាយល់ខុសទេគេដែលប្រើជាងឈ្មោះអិនហុំជាសិស្សថ្នាក់ទី2កនៃវិទ្យាល័យព្រះស៊ីសុវត្ថិថាដល់អាត្មាថាខ្ញុំម្ចាស់នេះចុះលោកទូលព្រះបង្គំនាងខ្ញុំអញ្ចឹងទូលព្រះបង្គំជាខ្ញុំណានាងខ្ញុំម្ចាស់ណែគេមិនដែលនិយាយទូលព្រះបង្គំទេនាងឯងក៏និយាយនឹងព្រះអង្គម្ចាស់នឹងស្ដេចនឹងអីថាទូលបង្គំគឺថាខ្ញុំម្ចាស់អាត្មាប្រាប់ទៅចុះខ្ញុំម្ចាស់ឈ្មោះអិនហុំជាសិស្សថ្នាក់ទី2កវិទ្យាល័យព្រះស៊ីសុវត្ថិខ្ញុំម្ចាស់មានសេចក្តីឆ្ងល់អំពីពាក្យមួយម៉ាត់ដែលហៅថាពិសេសឬវិសេសដែលក្រសួងឃោសនាការធ្លាប់តែផ្សាយតាមវិទ្យុជាញឹកញាប់ពាក្យនេះតាមសេចក្តីយល់របស់ខ្ញុំម្ចាស់គួរទុកប្រើចំពោះពាក្យសម្ដីរបស់វីរៈបុរសអង្គណាមួយដែលជាកម្ពូលនៃរដ្ឋឧទាហរណ៍ដូចជាព្រះរាជអង្គការនៃសម្ដេចព្រះប្រមុខរដ្ឋទើបសមមិនត្រូវយកមកប្រើជាសាធារណៈច្របូកច្របល់គ្នាឡើយដោយសពថ្ងៃនេះក្រសួងឃោសនាការតែងតែផ្សាយជាព័ត៌មានឬចំណឹងពិសេសរោងភាពយន្តសូរិយាលេងរឿងឥណ្ឌារឿងរស្មីចន្ទទ្រាទួលតាពូងមិននាងទៅទេខុសទេនាងកញ្ញាទៅទេខុសទេគេមិនថាទួលតាពូងទេមិនតាឈ្មោះពូងក៏ធ្វើទួលនេះណាមិនទួលរបស់តាពូងទេទួលទំពូងពីព្រោះឲ្យដើមមានដើមទំពូងដុះនៅនឹងអាត្មានៅពិសាមណែលោកគ្រូប្រើឲ្យទៅរកសម្បកទំពូងនៅនឹងចាំច្បាស់ណាឥឡូវទៅជាតពូងអស់ទួលទំពូងគឺដើមទំពូងវាដុះនៅនឹងពីដើមឥឡូវថាទំពូងនេះចុះទួលទំពូងលេងរឿងប្រជិនវង្សឬវិថីទឹកឃ្លាំងមានសាលារៀនកាត់ដេលាក់ជាដើមតើហេតុអ្វីបានជាក្រសួងឃោសនាការចេះតែផ្សាយព័ត៌មានឬចំណឹងពិសេសបើនិយាយពីរឿងគុណល្ខោនឯនោះទៅវិញខ្ញុំម្ចាស់ឮភ្លាមស្មានតែព្រះរាជអង្គការនៃសម្ដេចសហជីវិនអាត្មាទៅមើលមិនមើលពាក្យនាងកញ្ញាឯងអស់ទេតែខំខ្លាចគេវាពាក្យអីខ្លាំងអាត្មាមិនលងចោលពាក្យនេះមានខ្លះដូចបែបបញ្ចោករោគខ្លាំងហើយទៅបន្ទោសលើឃោសនាការជាតិផងណាអ្នកលោកឃោសនាការជាតិណានាងនឹងបន្ទោសហ្នឹង
เมื่อทานในเทียนให้ในโสมสมบัติเทียนจะยงมิตรโยกเปียกมวยมัดนี่ตกนักขนมระเบียบเวียระประชุมมาซอซาปีเทียซาสมรัยเอาขนมมิตรพร้อมปีไซให้ปีไซนู้นเลี้ยงกลมชงเอาเลี้ยงอันหุ้มมันกลมชงเอากับพงเรียนพองธรรมะส้มเป็นยุลเปียกนึงแต่มุ้ยเจแต่มุ้ยเจอาตมาหนึ่งเป็นยุลวิสัยนึงวิสัยนึงบอกแปลด้วยบุญเรียนจรณะอย่างนะมองอัมปีรูปสัตว์ดามองปีวิหอยนังเสสัตวินึงคือเกี่ยวกับบัตรอะไรกี่ฮะบกบัตรแปลบัตรหมดลักหางดาวจิตตุอุปสรรคได้ปรังหาท้าเปรปิกอาตมาตัวเจ้าปรังบอกว่ามันเปรปิกที่ดักมอวิหอยนังเสสัตวินึงแปลถัดเต็งเซงแปลถัดเจาะแสดงแปลถัดหนาหน้าไอ้กับบ้านไอ้วินึงเที่ยวสิกได้ชรานะวิการนาวินึงกับนึงเสสะแปลถัดสอถ้าสำนอไปเจอตัววิ่งได้ปั้นตัดดาววิว่ามันนึงกี่เรื่องจะมวยเสสะตัวจิแปลถัดไหลทลาถัดวงปูถัดแปลไปเจอตัววิ่งเสสะหนึ่งวิเสสะหนึ่งก็ขมายโยมมาปลาดำใบเอาบานเจอจุดปีนี้ก็ยกวัวจุดโตเจอจุดปีเสสะก็หากับปีใส่มวยเนื้อเจอวิใส่เปียชาวิใส่ก็หนุ่ยที่เราบอกตรอกไอหรือสกเตหรือเอาไว้ได้วัดไล่ทลาวัดพุ่งปุ๊บเมียนแต่มวยหรือก็สตลอนั่นก็หากับวิใส่ผมนึกสอบกับปีเด็กกาสุดเท่าฉบับหน้าได้เวือกเกล้าเพลากาบ่ทางพุทธศาสนาคือเกล้าปีปัจจัยบิดาเกล้าปีอัฏฐกถาปีกมองแจ้วบ่ปัจจัยบิดากับปีนู้นเองเกี่ยวกับประกาศณะวิสัยเกี่ยวกับประกาศณะวิสัยบ่อนเยี่จัดเตี้ยขมายจนต้องไปทำประกอบวิสัยประกอบณะนั่นคือประกอบวิสัยเกี่ยวกับปีแบบไต่ดังเกล้าโดยบูหาเราบอกเนี่ยใจมันแห้งโดยปกติกาไอ้กรุบกรอนตีก็ยกบูหายกมัดตียกบอลแต่เอาอันตรายมัดเนาะคือยกบอลเราบอกลุนกีโยมมาแตงอันนี้คือเอาทางกับพี่วิสัยได้ต้นจากขมายโยมมาปลากูเอาหัวได้เปี้ยต่อดับได้คนแต่ยกโวเธอจุดโป้เธอจุดปีซ้ายบ้านสิก็ได้ครบเนี่ยหนึ่งเปี้ยทวิสัยเปี้ยนี่กิปลาเธอถาจระนะดูจิกิชลอยปะโกนาจะมีจันติวัฒน์ปะโกนาทลายวิสัยปะโกนาทลายวิสัยนี่ชลอยจะหาจากโมยจะแน่ดวงไอ้มาเนี่ยปะโกนาทลายวิสัยปะโกนาวิสัยแยกกันว่านั่นคือท่าเลือกล้วงเลือกปะอังนั่นท่าเชียปะกะโรนานั่นหาวปะกะโรนานั่นท่าปะอังเนียนสิก็ได้อย่างนักเก้ดอกออกติกะโรนาจะเกิดปะโกนาđóใครวิสัยคือบ้านสิก็ได้ท่าปะอังนั่นเนียนต่ำไล่พุ่งปุ๊บไกลแรงเชียงเนี่ยเดือดตีปะโกนาใครวิสัยจุดเตี้ยสนมัดได้จุดสามเจ้าบะโมจุดปีใส่วิ่งปลายถักไล่ได้คือผมไล่เมื่อดำใบเอาเมียนสิก็ได้ท่าเชี่ยปัจจัยกัดตีท่าเชี่ยต่อยไล่ท่าเชี่ยไอ้เจ้าวิ่งโอ้ยอาตมาส่งเกียร์ที่ห่อเด็กเราสอบไงนี่ผมมาถ้าไอ้ดำนึงหลุดเนี้ยในรถยนต์รถใบเครื่องรถยนต์มวยนู้สี่ตัวไอ้นู้ลูกติงหม้อดำใบอ้อยโคนเจ้าปลาตัวซาตัวซอช็อกกระเดียดเนี่ยไอ้ตามแบบหน้าปลาคลางจังเถอะอันนี้ก็เอาแต่รถยนต์สามัญเมียนรถมวยยนต์มวยนู้ลูกปลาตัวลุนโดถ้าลูกเต่านะลูกปลาตามธรรมดาตัวกาอย่าไล่ตัวบิโรโลลูกชี้หันหนึ่งเจออันนี้คือรถยนต์ตัวลุนโดนอกเมียนรถยนต์มวยนู้คลายคลามันเต็มันเศร้าปลาเตะหรือลูกสำรับปลาเจนมุกเจนมอดหรือถ้าตัวกันตีไปจุ่มชมหรือตัวกวาตัวหัวหน้าตัวกระดิ่งตัวแหวงไอ้ลูกปลารถนึ่งที่ห้ารถยนต์ปีใส่
special ឯឧត្តមត្រង់បារាំងថា special ហ្នឹងហើយអានេះគេហៅពិសេសសេចក្តីណាមួយដែលវិទ្យុក្តីផ្សាយចំណឹងជាចំណឹងដោយឡែកបើនិយាយទៅប្រែថាដោយឡែកហើយសេចក្តីនោះមិនមែនជាសាធារណៈទេគឺវាមានដោយឡែកវាផ្លែកមកគេថាចំណឹងពិសេសវិញ្ញាណឯងមិនទៅទុក្ខឹងពិសេសហ្នឹងមិនមែនសម្រាប់តែសម្ដេចព្រះប្រមុខរដ្ឋទេប្រើបានជាសាធារណៈទៅទាំងអស់យើងក៏ប្រើបានរបស់អីទៅវាផ្លែកដែលគេមិនសូវយកមកនិយាយមកថាហ្នឹងជាពិសេសអញ្ចឹងណាដូចល្មមស្ដាប់បានហើយមើលអាត្មាថាម៉េចនេះគាត់ទុកនេះអានេះពិសេសមួយទៀតចេះអានេះគេប្រើវិស័យដែរគឺមនុស្សបើតាមបាលីនោះគេថានេការណាគេហៅមនុស្សនឹងប្រែទៅសត្វវិសេសោឬវិសេសសត្វោពីព្រោះយកបទបតីនឹងមកផ្សំទៅប្រែថាម៉េចមនុស្សនឹងមនុស្សមកពីម៉ាន់មកណោយើងអានម៉ាន់ឬមកទៅថាដូចនេះពីប្រែថាដឹងហើយផ្សំនឹងឧសុភិឧបច្ច័យម៉ាន់នឹងឧបទៅជាមនុស្សសរសេរអក្សរណែរ៉ូម៉ាន់ទៅឃើញមើលលោកមកផ្សេងទៅណាសរសេរមក MAN បើយើងអានតាមម្ដេចគេថាមណៈប៉ុន្តែថាម្នាក់ហ្នឹងគុំថាគេថាអានថាម៉ាន់ហើយពុកទីទេមិនចាំទេព្រឹសគឺក្អែកចឹងហើយអូសពី FP ម៉ាន់នឹងអូចុះអូនឹងមកពីអីអូនឹងសុភិបច្ច័យសម្រាប់ចុះមកឲ្យទៅជានាមសព្ទពីព្រោះម៉ាន់នឹងប្រែថាដឹងដល់បំបែកវេទៅជាមនតិគេដឹងមនន្តិគេទាំងឡាយដឹងមកណាសេឯងដឹងមនាមនេះអញដឹងខ្ញុំដឹងមនាមអ្នកយើងទាំងឡាយដឹងវាចឹងទៅវិញអានឹងបំបែកវេដូចជា society អីចឹងដូចខាងអញ្ចឹងចុះឥឡូវបើឲ្យមកជានាមមកនឹងពាក្យនេះจะផ្សំឧបច្ច័យទៅយ៉ាងម៉េចទៅជាមនុស្សប្រែខណៈដឹងនៅការខុសនឹងត្រូវដឹងនៅហេតុខុសនឹងត្រូវចុះបើយើងយកពាក្យនោះមកនិយាយថាស្អីណាដឹងខុសត្រូវថាសត្វវិស័យគេហៅសត្វវិស័យពីព្រោះសត្វទាំងអស់គ្នាសត្វទាំងអស់គ្នាគូក៏សត្វស្បីក៏សត្វមនុស្សយើងនឹងក៏សត្វព្រំទេផ្ដាអីក៏សត្វពីព្រោះសត្វតាក់នឹងប្រែថាអ្នកជាប់ចំពាក់ដោយអារម្មណ៍ដោយនឹងគំនិតហ្នឹងគេហៅសត្វតាក់ហ្នឹងប្រែថាមនុស្សដែលនៅចំពាក់តាក់ចិននឹងការខុសការត្រូវការអាក្រក់ការល្អសពគ្រប់ហ្នឹងគេហៅសត្វពួកចុះមនុស្សនេះជាអីថាសត្វដែរប៉ុន្តែសត្វហ្នឹងសត្វវិស័យអមិនហៅសត្វវិស័យថាសត្វដែលទីពីគូកបីនឹងយើងនិយាយឲ្យជ្រៅទៅនិយាយចឹងថាសត្វវិស័យជាអ្នកដឹងខុសត្រូវអាហ្នឹងហៅមនុស្សតែចុះបើស្រីទៅជាមនុស្សស្អីប៉ុន្តែយើងមិនដែលប្រើមនុស្សស្អីទេប៉ុន្តែបាលីគេមានមនុស្សសសត្វវិស័យប្រុសថាមនុស្សប្រុសមនុស្សស្អីមនុស្សស្រីប៉ុន្តែឥឡូវបើយើងយកអានឹងមកប្រើថាណែឃើញមានមនុស្សស្អីម្នាក់ដើរទៅជើងទៅនោះមិនដែលចេះថាមនុស្សស្រីមនុស្សប្រុសប៉ុន្តែត្រូវជ្រាបថាមនុស្សនឹងមកពីប្រែថាអ្នកដឹងខុសត្រូវមួយទៀតមានន័យមួយទៀតក្រៅពីពុទ្ធសាសនាមកពីមនុស្សហើយនឹងអបច្ចៈប្រែថាកូនចៅថាពូពងមនុស្សគឺព្រះចៅមនុស្សដែលជាស្ដេចកើតដំបូងបំផុតគេហៅបឋមក្សត្រនោះតែកើតឡើងមានទឹកមានដីនៅឥណ្ឌានោះទេមិនមែននៅស្រុកខ្មែរយើងទេប្រទេសកម្ពុជាកាលនោះនៅជាសមុទ្រទេអូយស្ដេចហ្នឹងហើយដែលដំបូងបំផុត
បានគេហៅខ្សំពិរិយៈហៅតាមសំស្ក្រឹតថាខ្សំពិរិយៈហៅតាមបាលីថាខត្តយៈប្រែមកថាម៉េចថាម្ចាស់ស្រែមេស្រែពីពុទ្ធដើមដំបូងមានប្រយោជន៍អីគ្រាន់តែត្រួតត្រាលើស្រែចម្ការអញ្ចឹងមកវាយូរមកណាតែគ្រាន់តែត្រួតត្រាលើស្រែចម្ការគេធ្វើដល់គ្នាអញ្ចឹងមួយឆ្នាំគេជូនគេថ្វាយស្រោងកយមកទៅលោកចេះតែទទួលសោយសេចក្តីសុខទៅបច្ចៅដែលដំបូងបំផុតនឹងទ្រង់ព្រះនាមប្របាទមនុស្សមានក្មួយមួយឈ្មោះមនោសារៈនេះជាគ្រូច្បាប់បានឯកឧត្តមបញ្ជាទីច្បាប់បុរាណជានមស្ការគោរពមនោសារៈហ្នឹងណានឹងគឺជាក្មួយរបស់បច្ចៅមនុស្សបានជាពួកយើងដែលកើតតមកហៅមនុស្សមិនក៏ហៅមនុស្សថាជាពូជពងរបស់បច្ចៅមនុស្សអានេះបែបមួយបើនិយាយក្រៅពីរបៀបពុទ្ធសាសនាតាមពងសាវតាលោកនេះអាត្មាធៀបដោយឡែកផ្សេងទេនិយាយពីពិសេសនេះទេគេហៅសត្វពិសេសនោះជាពិសេសដោយពិសេសឧបមាថាគេនិយាយចឹងទៅ